មេត្រីរបស់រ៉ូណាល់ដូបន្តបន្ទោសទៅលើគ្រូបង្វឹកព័រទីហ្គាល់គ្រីស្ទីណូរ៉ូណាល់ដូបានអង្គុយនៅក្នុងកៅអីបំរុងរហូតដល់នាទីទី51នៃតង់ទី2ទើបទទួលបានឱកាសបដូរចូលកន្លែងរបស់កីឡាកររ៉ាបេនីវ៉ាសដែលជាការប្រកួតនៅក្នុងព្រឹត្តិការណ៍ World Cup លើកទី22នៅក្នុងអាជីពតែក៏មិនអាចរកគ្រាប់បាល់ឬអាស៊ីជាសមិទ្ធផលសម្រាប់ក្រុមអ្វីបានដែរបញ្ជាការព័រទីហ្គាល់បានបរាជ័យក្រុមធ្វើជើងរបស់ក្រុមជម្រើសជាតិម៉ារ៉ុកនៅក្នុងវគ្គ8ក្រុមចុងក្រោយក្នុងលទ្ធផល 1-0 នៃពានរង្វាន់ World Cup បន្ទាប់ពីចប់ការប្រកួតមិត្តស្រីរបស់រ៉ូណាល់ដូគឺជាអូជីណារ៉ូទ្រីហ្គេសបានបង្ហោះសារលើកទឹកចិត្តដល់មិត្តប្រុសរបស់ខ្លួនហើយក៏បាននិយាយផ្លែផ្កាទៅកាន់លោក Fernando Santos អំពីចំណាត់ការមិនជ្រើសរើសយក CR7 នៅក្នុងឈុត16នាក់ដំបូងបង្ហោះនៅលើបណ្ដាញសង្គម Instagram ដែលមានអ្នក follower ជាង40លាននាក់តារា model អាសង់ទីនកាត់អេស្ប៉ាញបានលើកឡើងថាថ្ងៃនេះមិត្តភ័ក្ដិនិងអ្នកចាត់ការទូទៅរបស់បងបានធ្វើការសម្រេចចិត្តខុសហើយមិត្តដែលធ្លាប់និយាយថាគោរពនឹងឲ្យតម្លៃបងគឺជាអ្នកដែលផ្ដល់ឱកាសឲ្យបងចូលរួមការប្រកួតតែគ្រប់យ៉ាងវាហួសពេលទៅហើយតាមពិតទៅអ្នកមិនគួរមើលស្រាលសមត្ថភាពកីឡាករលំដាប់ពិភពលោកម្នាក់នេះបានឡើយរ៉ូណាល់ដូគឺជាអាវុធដ៏មានធម៌ពលបំផុតមួយហើយអ្នកបែរជាទៅជ្រើសរើសអ្នកផ្សេងដែលមិនស័ក្តិសមនឹងទទួលបានឱកាសនេះគឺជាមេរៀនបង្រៀនពួកយើងហើយមិនបានចាញ់ទេថ្ងៃនេះតែយើងក៏បានរៀនសូត្រអំពីវាគ្រូបង្វឹកមិនស្ដាយក្រោយឡើយដែលដាក់គ្រីស្ទីណូរ៉ូណាល់ដូនៅក្នុងកៅអីបំរុងគ្រូបង្វឹកលោក Fernando Santos បាននិយាយការពារការសម្រេចចិត្តរបស់ខ្លួនដោយលោកបានលើកឡើងថាលោកគឺមិនមានការសោកស្ដាយក្រោយនោះទេបន្ទាប់ពីលោកបានសម្រេចចិត្តដាក់ឲ្យប្រធានក្រុមគ្រីស្ទីណូរ៉ូណាល់ដូអង្គុយនៅក្នុងកៅអីបំរុងជាការពិតក្រុមបញ្ជាការព័រទុយហ្គាល់បានជ្រើសចេញពីពានរង្វាន់ FIFA World Cup កាលតាំងពី2022ត្រឹមវគ្គ8ក្រុមចុងក្រោយហើយបន្ទាប់ពីពួកគេបរាជ័យក្រុមធ្វើជើងក្រុមជម្រើសជាតិម៉ារ៉ុកក្នុងលទ្ធផល 1-0 ជំវិញការប្រកួតនេះផងដែរលោក Santos ដែលជាគ្រូបង្វឹកបានសម្រេចចិត្តដាក់ឲ្យកនសេឡូរ៉ាម៉ុសចូលលេងនៅក្នុងជម្រើសដំបូងចំនួនខ្សែប្រយុទ្ធវ័យ37ឆ្នាំហើយតលតែឈានដល់តង់ទី2នាទីទី51ទើបគ្រូបង្វឹករូបនេះសម្រេចផ្លាស់ប្ដូរគ្រីស្ទីណូរ៉ូណាល់ដូចូលទាក់ទិនទៅនឹងរឿងខាងលើលោកសាន់តូសបានថ្លែងប្រាប់ទៅកាន់កាសែត ESPN ថាខ្ញុំមិនគិតបែបនេះនោះទេខ្ញុំមិនសោកស្ដាយផងដែរខ្ញុំគិតថានេះគឺជាក្រុមមួយដែលពួកយើងលេងបានល្អបំផុតទល់ជាមួយនឹងក្រុមស្វីសហើយគ្រីស្ទីណូរ៉ូណាល់ដូគឺជាកីឡាករដ៏អស្ចារ្យម្នាក់គាត់គឺបានផ្លាស់ប្ដូរចូលនៅពេលដែលពួកយើងគិតថាជាពេលវេលាដែលចាំបាច់ដូច្នេះវាគឺគ្មានអ្វីដែលត្រូវសោកស្ដាយនោះទេគួរតែឲ្យអសង្ទីនលើកពានឲ្យហើយទៅខ្សែការពារពេលរបស់ក្រុមជម្រើសជាតិព័រទុយហ្គាល់មិនសប្បាយចិត្តនោះទេនៅពេលដែលក្រុមរបស់ខ្លួនបរាជ័យក្រុមធ្វើជើងក្រុមជម្រើសជាតិម៉ារ៉ុកនៅក្នុងលទ្ធផល 1-0 នៅក្នុងពានរង្វាន់ FIFA World Cup 2022ខ្សែការពារចាវសាខាងលើគឺមិនសប្បាយចិត្តក៏ដោយសារតែអញ្ញាកណ្ដាលនៅក្នុងការប្រកួតហាក់បីដូចជាកាត់សេចក្តីមិនសមស្របនិងយុត្តិធម៌សម្រាប់ក្រុមរបស់ខ្លួនឡើយពេលបានអះអាងថាការប្រកួតមួយនេះគឺមិនសមអ្នករៀបចំឲ្យអញ្ញាកណ្ដាលសញ្ជាតិអសង្ទីនមកកាត់សេចក្តីឡើយព្រោះអាចនឹងលំអៀងអសង្ទីនគឺមិនធ្លាក់ចេញនោះទេដូច្នេះច្បាស់ណាស់ថាពលរដ្ឋអាសង់ទីនទាំងអស់នឹងចង់ឃើញប្រទេសរបស់ខ្លួនលើកពានរង្វាន់ជាជាមិនខានពេលអះអាងថាយើងរបូតគ្រាប់បាល់ដែលយើងមិនរំពឹងថាកើតឡើងក៏ប៉ុន្តែខ្ញុំអាចនិយាយបានថាមិនអាចទទួលយកបានទេនៅក្នុងការមានអញ្ញាកណ្ដាលសញ្ជាតិអាសង់ទីននៅក្នុងការប្រកួតរបស់ពួកយើងអ្វីដែលបានកើតឡើងកន្លងទៅគឺមេស៊ីមិនពេញចិត្តជាមួយនឹងអញ្ញាកណ្ដាលកាត់សេចក្តីកន្លងទៅរបស់ក្រុមជម្រើសជាតិអាសង់ទីនហើយបន្តមកអញ្ញាកណ្ដាលសញ្ជាតិអាសង់ទីនមកកាត់ក្តីរបស់យើងបន្តពីអ្វីដែលខ្ញុំបានឃើញនៅក្នុងថ្ងៃនេះពួកគេអាចដល់ពីនតឲ្យអសង្ទីននៅពេលនេះបានបារាំងសំណាងណាស់ដែលអាចលេងឈ្នះអង់គ្លេសបាន Didier Deschamps ដែលជាគ្រូបង្គោលរបស់ក្រុមជម្រើសជាតិ Monaco បារាំងបានអះអាងថាវាគ្រាន់តែជាសំណាងតែប៉ុណ្ណោះដែលក្រុមរបស់ខ្លួនអាចយកឈ្នះទៅលើក្រុមជម្រើសជាតិអង់គ្លេសបាន2-1គ្រាប់បាល់ពី Germany និង Olivier Giroud គឺសមល្មមសម្រាប់ក្រុមជម្រើសជាតិបារាំងដើម្បីឡើងទៅកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រខណៈដែល Harry Kane មានឱកាសតាមស្មារតីបាល់ពេលនឹងទីក៏ប៉ុន្តែសុទ្ធមិនចូលយ៉ាងណាមិញបន្ទាប់ពីបញ្ចប់ការប្រកួត Didier Deschamps បាននិយាយថាគឺជាគ្រាប់បាល់ដ៏សំណាងសម្រាប់ក្រុមជម្រើសជាតិបារាំងតែប៉ុណ្ណោះព្រោះអង់គ្លេសគឺ
ពិតជាសម្រាប់ខ្លាំងនឹងលេងបានល្អមែនទែនគ្រូបង្វឹកដែលកំពុងដឹកនាំក្រុមជម្រើសជាតិបារាំងឆ្ពោះទៅកាន់ការកាពីដំណែងជើងឯក World Cup រូបនេះបានបន្តទៀតថាវាគឺជាការប្រកួតដ៏ធំដែលយើងបានលេងជាមួយនឹងក្រុមជម្រើសជាតិអង់គ្លេសដែលពេញជើងនឹងមានកីឡាករកម្រិតខ្ពស់ទាំងបច្ចេកទេសនិងកម្លាំងវាពិតជាអស្ចារ្យសម្រាប់កីឡាករដែលបានឡើងទៅកាន់វគ្គ4ក្រុមចុងក្រោយជាបន្តទៀតយើងទទួលបានសំណាងបន្តិចតួបីជាបាល់ពេលនឹងទីរបស់គេរហូតដល់ទៅ2ដងក៏ដោយក៏ប៉ុន្តែយើងនៅតែអាចនាំមុខដដែលជាមួយនឹងការតាំងចិត្តចេញពីបេះដូងរបស់យើងអង់គ្លេសនិងព័រទុយហ្គាល់ធ្លាក់ទាំងមិនអស់ចិត្តក្រុមបាល់ទាត់ជម្រើសជាតិព័រទុយហ្គាល់និងអង់គ្លេសបានធ្លាក់ចេញពីពានរង្វាន់ FIFA World Cup 2022ហើយបន្ទាប់ពីបរាជ័យដូចគ្នានៅក្នុងវគ្គ8ក្រុមចុងក្រោយព័រទុយហ្គាល់បានលេងចាញ់ម៉ារ៉ុកនៅក្នុងលទ្ធផល 1-0 ដោយនៅក្នុងការប្រកួតនេះព័រទុយហ្គាល់ព្យាយាមណាស់ផងដែរក៏ប៉ុន្តែមិនអាចរកគ្រាប់បាល់បាននោះទេស្របពេលដែលកីឡាករនៅក្នុងក្រុមព័រទុយហ្គាល់បានដាក់បន្ទុកទៅលើមន្ត្រីអញ្ញាកណ្ដាលនៅក្នុងការប្រកួតនេះពួកគេគិតថាមានបញ្ហាមួយចំនួនដែលបានកើតឡើងទៅលើការកាត់សេចក្តីទើបបានជាក្រុមរបស់ខ្លួនបរាជ័យស្របពេលដែលក្រុមជម្រើសជាតិអង់គ្លេសបានលេងចាញ់ក្រុមកាពីដំណែងជើងឯកបារាំងនៅក្នុងលទ្ធផល 2-1 បារាំងបានឡើងទៅកាន់វគ្គបន្តខណៈដែលអង់គ្លេសវិញគឺពិតជាគួរឲ្យសោកស្ដាយព្រោះពួកគេមានឱកាសតាមស្មើនៅក្នុងចុងម៉ោងទៅហើយក៏ប៉ុន្តែ Harry Kane ទាត់បាល់ពេលនឹងទីមិនចូលទៅវិញមានអ្នកវិភាគជាច្រើនបានមើលឃើញថាអង់គ្លេសលេងបានល្អនិងសម្រុកទៅលើក្រុមជម្រើសជាតិបារាំងជាខ្លាំងហើយក៏សមទទួលបានបាល់ពេលនឹងទីច្រើនដងផងដែរក៏ប៉ុន្តែបែរជាអញ្ញាកណ្ដាលមិនឲ្យទៅវិញគួររំលឹកផងថានៅក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នៃពានរង្វាន់ FIFA World Cup 2022នេះគឺអាសង់ទីនឹងត្រូវប៉ះជាមួយនឹងក្រុមក្រូអាតខណៈដែលម៉ារ៉ុកត្រូវប៉ះជាមួយនឹងក្រុមជម្រើសជាតិបារាំងដំណែងរបស់គ្រូបង្វឹកជម្រើសជាតិអង់គ្លេសនិងគ្រូបង្វឹកជម្រើសជាតិព័រទុយហ្គាល់នឹងទៅជាយ៉ាងណាក្រុមជម្រើសជាតិព័រទុយហ្គាល់បានធ្លាក់ត្រឹមវគ្គ8ក្រុមចុងក្រោយក្រុមទ្វីបជើងរបស់ក្រុមជម្រើសជាតិម៉ារ៉ុកខណៈដែលជម្រើសជាតិអង់គ្លេសគឺបានចាញ់ក្រុមជម្រើសជាតិបារាំងហើយឥឡូវនេះគឺមានមន្ទិលសង្ស័យជាច្រើនជំវិញដំណែងរបស់អ្នកចាត់ការទូតទាំងពីរពលគឺលោក Fernando Santos របស់ក្រុមព័រទុយហ្គាល់និង Gareth Southgate របស់ក្រុមជម្រើសជាតិអង់គ្លេសអ្នកទាំងពីរសុទ្ធតែមិនអាចធានាពីដំណែងខ្លួនជាអ្នកចាត់ការទូតដូចគ្នាហើយអាចនឹងមានភារកិច្ចខ្ពស់នៅក្នុងការចាត់ចែងងារទៅកាន់លោក Romano ដែលជាអ្នករៀបការព័ត៌មានកីឡាដ៏ល្បីឈ្មោះបានសង្កត់ធ្ងន់ថាសាន់តូសនឹងអស់ដំណែងនៅក្នុងប៉ុន្មានថ្ងៃបន្ទាប់យ៉ាងណាសម័យខ្លួនគ្រូបង្វឹកដែលមានវ័យ68ឆ្នាំទៅហើយបានបញ្ជាក់ច្បាស់ថាថ្ងៃស្អែកខ្ញុំនឹងហោះទៅកាន់ទីក្រុងលីស្បននៃប្រទេសព័រទុយហ្គាល់វិញដើម្បីពិភាក្សាជាមួយនឹងសហព័ន្ធអំពីអនាគតរបស់ខ្ញុំដូចតែសពដងងាកទៅកាន់គ្រូបង្វឹកជម្រើសជាតិអង់គ្លេសលោក Gareth Southgate ក៏បាននិយាយបែបមិនប្រកាសប្រជាដូចគ្នាថាខ្ញុំគិតរួចហើយតាំងពីដំបូងទោះបីជាដល់វៀតណាមនៅក្នុងព្រឹត្តិការណ៍នេះខ្ញុំក៏ត្រូវតែចំណាយពេលដើម្បីធ្វើការសម្រេចចិត្តដ៏ត្រឹមត្រូវផងដែរយើងបានឆ្លងកាត់អារម្មណ៍ខុសផ្លេចគ្នាជាបន្តបន្ទាប់ជាមួយនឹងធម្មពលដ៏ខ្លាំងក្លាអាចរុញឲ្យយើងមកដល់វគ្គនេះខ្ញុំចង់ធ្វើការសម្រេចចិត្តដ៏ត្រឹមត្រូវអ្វីដែលល្អបំផុតសម្រាប់ក្រុមសម្រាប់អង់គ្លេសនិងសម្រាប់សមាគមបាល់ទាត់អង់គ្លេសឬហៅកាត់ថា FA ខ្ញុំគិតថាដល់ពេលវេលាសមស្របហើយដែលត្រូវធ្វើរឿងទាំងអស់នេះទង្វើដ៏គួរឲ្យគោរពរបស់កីឡាករជម្រើសជាតិអង់គ្លេស Harry Kane បានខកចិត្តនៅក្នុងការសុតបាល់ពេលនឹងទីតាមស្មើនៅក្នុងចុងម៉ោងបណ្ដាលឲ្យក្រុមជម្រើសជាតិអង់គ្លេសបរាជ័យក្រុមធ្វើជើងក្រុមមន់កុកបារាំងដោយលទ្ធផល 2-1 ជាការពិតនៅក្នុងនាទីទី84ទៅហើយដែលកីឡាករសញ្ជាតិអង់គ្លេសទទួលបានឱកាសតែបែរជាសុតហោះទៅផុតដៃអ្នកចាំទី Hugo Lloris ក្រោយចប់ការប្រកួត Harry Kane បានទម្លាក់ទឹកមុខអោនក្បាលចោហាក់បីដូចជាអស់សង្ឃឹមជាខ្លាំងជារួមគឺនឹងមានការស្រក់ទឹកភ្នែកផងដែរតែយ៉ាងណាក៏ដោយគឺមិនមានជ្រុងកាមេរ៉ាណាមួយអាចចាប់ដាច់យករូបភាពពេលនោះបាននោះឡើយក៏ដោយសារតែមិត្តរួមក្រុមជឿដិនភីកហ្វតនិងខូរ៉ាន់ទ្រីពីបានរៀបរៀងយកដៃបាំងកាមេរ៉ាមិនឲ្យថតអ្នកកាន់កាមេរ៉ាគឺមិនអាចចូលជិត Harry Kane បាននោះឡើយហើយសកម្មភាពដ៏សោកសង្រេងលើទីលានរបស់ក្រុមតកំណាច់អង់គ្លេសក៏នៅតែបន្តដោយឥតមានការផ្សាយនៅទឹកមុខកីឡាករសំខាន់សំខាន់នៅលើប៉ុស្តិ៍ទូរទស្សន៍នោះទេទោះបីជាយ៉ាងណាក៏ដោយងាកទៅកាន់លោក Gareth Southgate គឺមិនបានបន្តអ្វីទាំងអស់ហើយនៅតែលើកទឹកចិត្តកីឡាករនៅក្នុងក្រុមរបស់ខ្លួនគ្រូបង្វឹកដែលកំពុងតែមិនប្រកាសប្រជាជាមួយនឹងអនាគតរបស់ខ្លួនជាមួយនឹងក្រុមជម្រើសជា
ាតិបានលើកឡើងថាសម្រាប់ខ្ញុំគឺមិនថាពេលយើងឈ្នះឬចាញ់នោះទេគឺជាលទ្ធផលរបស់ក្រុមទាំងមូលយើងអាចរកគ្រាប់បាល់បានហើយក៏ខកខានឱកាសមួយចំនួនផងដែរវាពិតជារឿងដ៏អស្ចារ្យណាស់ទៅហើយគ្មានគ្រាប់បាល់កន្លងមកក៏យើងមិនមានវត្តមាននៅក្នុងវគ្គនេះផងដែរងាកទៅកាន់ Jordan Henderson ដែលជាមិត្តរួមជាតិក៏បានលើកទឹកចិត្តទៅដល់ Harry Kane ផងដែរថា Kane គីរោគ្រាប់បាល់បានច្រើនណាស់សម្រាប់ជើងគេនិងរងមមឡើងវិញឆាប់ឆាប់គេគឺជាខ្សែប្រយុទ្ធលំដាប់ពិភពលោកក៏ជាប្រធានក្រុមរបស់ពួកយើងផងដែរបាសេឡូណានឹងប្រជែងជាមួយនឹងក្រុម PSG ដើម្បីយក Rashford អ្នកមានបុណ្យបាសេឡូណាថ្មីថ្មីនេះត្រូវបានគេរាយការណ៍ថាកំពុងបង្ហាញចំណាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងការចុះហត្ថលេខាលើខ្សែប្រយុទ្ធឆ្នាំរបស់ក្រុមបៃសាច់ក្រុម Manchester United នៅក្នុងឆ្នាំក្រោយជាស្ដែងកីឡាករដែលក្រុមបាសេឡូណាចង់នាំយកទៅកាន់ទឹកដីនៃប្រទេសអេស្ប៉ាញនោះគឺខ្សែប្រយុទ្ធ Marcus Rashford បន្ទាប់ពីស្ថានភាពអនាគតរបស់គេនៃទឹកដី Old Trafford ហាក់បីដូចជាមានភាពមិនច្បាស់លាស់នៅឡើយទេខណៈដែលកងត្រាបច្ចុប្បន្ននឹងត្រូវផុតកំណត់នាខែមិថុនាឆ្នាំក្រោយយ៉ាងណាមិញ Rashford អាចនឹងមានសិទ្ធិនៅក្នុងការចរចាជាមួយនឹងក្លឹបបរទេសនៅទីផ្សារដោយកីឡាករខេមការ៉ាខាំងមកនេះមុនពេលដែលឈានទៅរកការផ្ទេរដោយគ្មានតម្លៃខ្លួននៅក្នុងរដូវក្តៅចំពេលដែលប្រធានក្លឹប PSG គឺលោក Al Khelaifi ថ្មីនេះក៏បានបង្ហាញអំពីចំណាប់អារម្មណ៍នៅក្នុងការចុះហត្ថលេខាកីឡាករសញ្ជាតិអង់គ្លេសរូបនេះផងដែរដោយឡែកបើយើងទៅតាមកាសែតរបស់ Espanyol Sport ឥឡូវនេះបានរាយការណ៍ថាក្លឹប Barcelona ក៏កំពុងមានការចាប់អារម្មណ៍ទៅលើ Marcus Rashford ផងដែរដោយក្លឹបយក្សនៅក្នុងតំបន់កាតាឡានកំពុងតាមដានយ៉ាងយកចិត្តទុកដាក់ជុំវិញស្ថានភាពកងត្រារបស់កីឡាករក្រុម Manchester United គួរបញ្ជាក់ផងថាគ្រូបង្វឹកលោក Xavi Hernandez នៅតែចង់បានជម្រើខ្សែប្រយុទ្ធថ្មីបន្ថែមទៀតជាពិសេសនៅពេលដែលខ្សែប្រយុទ្ធ Memphis Depay និង Ferran Torres សិតសង្តែអាចនឹងត្រូវចាកចេញពីក្លឹបនៅក្នុងឆ្នាំក្រោយកីឡាករ10នាក់ដែលបង្ហាញខ្លួនច្រើនបំផុតនៅក្នុងពិភពបាល់ទាត់នៅក្នុងនាមជាកីឡាករបាល់ទាត់សឹងតែចង់លេងរាល់ការប្រកួតមិនចង់ឲ្យខកខានក៏ប៉ុន្តែក៏មានកីឡាករមួយចំនួនដែលមិនសូវជាបានលេងជាប់លាប់នៅក្នុងក្រុមហើយក៏មានកីឡាករខ្លះទៀតគឺលេងសឹងតែឆ្អែតជាងញ៉ាំបាយទៅទៀតផងដែរទោះបីជាយ៉ាងណាក៏ដោយមានកីឡាករមិនច្រើនប៉ុន្មាននៅទេដែលបង្ហាញខ្លួននៅក្នុងការប្រកួតលើសពី 1,000 លើកនោះហើយទាំងនេះគឺកីឡាករ10រូបដែលបានបង្ហាញខ្លួនច្រើនបំផុតនិងកំពុងតែប្រកបអាជីពបាល់ទាត់នៅឡើយទី10 Zlatan Ibrahimovic គេលេងបានចំនួន726ប្រកួតទី9 Thiago Silva របស់ Chelsea លេងបានរហូតដល់ទៅ786ដងទី8 Robert Lewandowski របស់ក្រុម Barcelona លេងបានចំនួន844ដងទី7 James Milner របស់ក្រុម Liverpool លេងបានចំនួន871ដងទី6 Luis Suarez លេងបានចំនួន908ដងទី5 Dani Alves លេងបានចំនួន938ដងទី4 Sergio Ramos លេងបានរហូតដល់ទៅ947ដងទី3 Lionel Messi លេងបានចំនួន 1,000 ដងទី2 Buffon លេងបានចំនួន 1,135 ដងនិងចុងក្រោយគេនោះគឺ Cristiano Ronaldo លេងបានរហូតដល់ទៅ 1,148 ដង